ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកលានត្រាជាតិក្នុងនោះក្លឹប FC Barcelona បន្តជួបផលវិបាកធំបន្ទាប់ពីកីឡាករ Messi បានចោទចិញ្ចក្នុងនោះកីឡាករ Sergio Aguero ក៏បន្តជួបបញ្ហារបួសកំពូនជើងដែលតម្រូវឲ្យព្យាបាលអស់រយៈពេល10សប្តាហ៍កីឡាករខ្សែប្រយុទ្ធចំណូលថ្មី Sergio Aguero ត្រូវការរយៈពេល10សប្តាហ៍ដើម្បីព្យាបាលរបួសកំពូនជើងខាងស្ដាំរបស់គេស្របពេលក្លឹប FC Barcelona ក៏បានបាត់បង់ Lionel Messi ផងដែរ Aquero ដែលមានវ័យ33ឆ្នាំបានផ្លាស់ចេញពីក្លឹបអង់គ្លេស Manchester City មកចូលរួមជាមួយនឹងក្លឹបអ្នកមានប៊ុន FC Barcelona នាខែមិថុនាឆ្នាំ2021ក្រោយលើកពាន Premier League រួចរាល់ជាមួយនឹងក្រុម મેcú Manchester City ក្រោមកិច្ចសន្យារយៈពេល2ឆ្នាំនៅទឹកដីខេមនុក Aquero ដែលបានឈ្នះពានប្រចាំតំបន់អាមេរិក Latin Copa America ឆ្នាំ2021ជាមួយអសង្ទិនូ ជាមួយនឹងកីឡាករលីអនែលមេស៊ីនឹងបានលេងជាមួយគ្នាក្នុងក្លឹប FC បាសេឡូណានេះរដូវកាលថ្មីនេះនោះទេក៏ព្រោះតែមេស៊ីមានវ័យ34ឆ្នាំបានផុតកិច្ចសន្យាជាមួយនឹងក្លឹបនៅតំបន់កាតាឡានឹងចាកចេញរុញរលទៅហើយដូចនេះនៅថ្ងៃបើកឆាក La Liga រដូវកាលថ្មីចុងសប្តាហ៍នេះបាសេឡូណាពុំមានវត្តមានសឺជីអាក្វេរូនិងកីឡាករលីអនែលមេស៊ីឡើយនៅពេលបះក្រុម Real Sociedad នៅកីឡដ្ឋាន Camp Nou នៅរៀងត្រីថ្ងៃទី16ខែសីហាឆ្នាំ2021